ទរជាស្គីជនជាទីគោរពប្រធានក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិហៅកាត់ថា UN បានព្រមានថាវិបត្តិនៅមីយ៉ាន់ម៉ាអាចក្លាយជាសង្គ្រាមស៊ីវិលនិងបង្កអសន្តិសុខថ្នាក់តំបន់ផងដែរនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅថ្ងៃទី7ខែកក្កដាឆ្នាំ2021 ប្រធានក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដែលហៅកាត់ថា UNHRC លោកស្រីមីឆែលបាសេឡេតបានធ្វើការព្រមានថាស្ថានភាពដ៏អាក្រក់នៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីការផ្ទុះរាល់ប្រហារថ្ងៃទី1ខែកុម្ភៈកំពុងជំរុញប្រទេសអាស៊ានមួយនេះឆ្ពោះទៅរកសង្គ្រាមស៊ីវិលដែលអាចទៅរួចនិងអាចបង្កអសន្តិសុខក្នុងតំបន់ផងដែរ នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅព្រឹកថ្ងៃពុធទី7ខែកក្កដាឆ្នាំ2021លោកស្រីមីឆែលបាសេឡេតបានថ្លែងនៅមុនកិច្ចប្រជុំនៃ UNHRC នៅក្នុងទីក្រុងសេណូវប្រទេសស្វីសថាស្ថានភាពជារួមនៅមីយ៉ាន់ម៉ាក្នុងរយៈពេលប៉ុន្មានខែមកនេះបានវិវត្តពីវិបត្តិនយោបាយទៅជាមហន្តរាយសិទ្ធិមនុស្សពហុវិមាត្រការរងទុក្ខវេទនានិងអំពើហិង្សាពីពេញផ្ទៃប្រទេសគឺជាសកម្មភាពកំពុងបំផ្លិចបំផ្លាញដល់ការអភិវឌ្ឍប្រកបដោយចីរភាពហើយក៏បង្កើនលទ្ធភាពឈានទៅរកភាពបរាជ័យរបស់រដ្ឋឬសង្គ្រាមស៊ីវិលកាន់តែខ្លាំងផងដែរលោកស្រីមីឆែលបាសេឡេតបានព្រមានទៀតថាអ្
ហា